ស្វាគមន៍មកកាន់ Channel YouTube Ema Thy Thy ចា៎នៅគណៈពេលនេះផងដែរនេះខ្ញុំមាននៅព័ត៌មានមួយចំនួនដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកសម្រាប់ព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាស្ងាត់ស្ងាត់នេះល្អហួសហើយយ៉ាយ៉ាទី2ចេញបទចម្រៀងមួយបទដែលមានចំណងជើងថាសំរាមកំសត់ស្ទើរតែស្រក់ទឹកភ្នែកក្រៅពីស្ងាត់មិនសូវមានសកម្មភាពច្រើននៅលើបណ្ដាញសង្គមនៅពេលនេះនាងល្អហួរដែលមហាជនភាកច្រើនហៅថាយ៉ាយ៉ាទី2បានចេញនៅបទចម្រៀងផ្ទាល់ខ្លួនដែលមានចំណងជើងថានាងសំរាមបាននៅកំពុងតែអង្រួនដួងចិត្តអ្នកគ្រប់គ្រងខ្លាំងមែនទែនទាំងនាមិញសម្រាប់បទថ្មីរបស់បងស្រីល្អហួសមួយបាត់នេះផងដែរគឺពិតជាមានអត្ថន័យចាក់ដោតខ្លាំងមែនទែនដែលក្នុងនោះគឺនាងបានជ្រៀងរៀបរាប់ពីជីវិតក្មេងស្រីដែលមានជីវភាពក្រីក្រលំបាករកលុយចិញ្ចឹមជីវិតគ្មានឪពុកម្ដាយហើយរស់នៅជាមួយនឹងជីដូនពិការមិនត្រឹមតែប៉ុណ្ណោះចាស់ល្អហួសថែមទាំងតុបតែងខ្លួនជាក្មេងស្រីរស់នៅលើគំនរសំរាមដែលធ្វើឲ្យមហាជនឃើញហើយស្ទើរតែទប់ទឹកភ្នែកមិនបាននោះទេទោះជាយ៉ាងណាក្តីអ្នកគាំទ្រពិតជាសរសើរដល់កុមារីរូបនេះយ៉ាងខ្លាំងព្រោះថានាងមិនត្រឹមតែមានសម្រស់ស្រស់ស្អាតនោះទេតែបើនិយាយពីសម្លេងរបស់នាងវិញក៏ពិរោះមិនធម្មតានោះដែរចា៎អញ្ចឹងគឺថាគាត់ចេញបទចម្រៀងមួយបទហើយច្រៀងដោយខ្លួនឯងផ្ទាល់ចា៎ហើយយើងមើលរូបភាពការតុបតែងមុខមាត់របស់គាត់គឺថាខុសប្លែកឆ្ងាយមែនទែនណាគឺថាគាត់ធ្លាប់ជាក្មេងស្រីដែលស្រស់ស្អាតណាដល់ពេលតុបតែងយាយទៅគឺសមមួយបែបណាចាជាក្មេងស្រីដែលកំសត់បានន័យថាគឺគាត់មានជំនាញនៅក្នុងការសម្ដែងចាចាលោករៀអាចតាមដានទស្សនានៅវីដេអូមួយនេះបានចាតាមរយៈចា YouTube ចាដើម្បី search មើលចម្រៀងរបស់បងថានាងសំរាមនឹងគឺមានអត្ថន័យយ៉ាងណាចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានចឹងមួយទៀតផងដែរចាក្លែកមើលខាងស្រីស្អាតយ៉ាងនេះវិញចាស់គឺពើពិសីត្រូវចោលកោះផ្ទះទូដែរចាស់អស់លុយរាប់ម៉ឺនដុល្លារការពីពេលថ្មីថ្មីនេះផងដែរគឺមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គម Facebook ក្រោយបានឃើញវីដេអូតារាសម្ដែងវ័យក្មេងបងស្រីពើពិសីត្រូវបានចោលចូលកោះទូដែរអស់លុយរាប់ម៉ឺនដុល្លារនៅក្នុងនោះគឺធ្វើឲ្យមហាជនជាច្រើនមានការសោកស្ដាយយ៉ាងខ្លាំងតាមរយៈវីដេអូមួយនេះនាងក៏បានរៀបរាប់ទាំងសោកស្ដាយថាចៅបានចូលគាស់តាមរយៈបង្អួចដែករួចក៏ចូលមកយកទូដែកនៅក្នុងផ្ទះមកគាស់យកប្រាក់ចិត្ត 20,000 ដុល្លារនៅក្នុងនោះនឹងទ្រព្យសម្បត្តិមួយចំនួនគ្មានសល់បន្តិចសោះក្រោយពីបានទទួលដំណឹងនេះមហាជនក៏ដូចជាអ្នកលេងបណ្ដាញសង្គមជាច្រើនពិតជាសោកស្ដាយចំពោះការបាត់បង់នូវទ្រព្យសម្បត្តិដ៏មានតម្លៃរបស់ក្រុមគ្រួសារនាងយ៉ាងខ្លាំងដែលត្រឹមតែរយៈពេលខ្លីក៏ត្រូវបាត់អស់រាប់ម៉ឺនដុល្លារបែបនេះទន្ទឹមនឹងនេះផងដែរចាវីដេអូខ្លីៗរបស់នាងក៏បានធ្វើឲ្យមហាជនក្តុកក្តួលនិងមានការសារតតគ្នាពេញបណ្ដាញសង្គម Facebook ត្រឹមតែប៉ុន្មានថ្ងៃប៉ុណ្ណោះពួកគេក៏បានចាមិនត្រឹមតែប៉ុណ្ណោះចាពួកគេក៏បានចូលរួមសោកស្ដាយដល់ក្រុមគ្រួសាររបស់តារាវ័យក្មេងរូបនេះដែលបានបាត់បង់ប្រាក់គ្មានសល់ដែលសារតែស្នាដៃរបស់ចៅយ៉ាងដូច្នោះចាចេះមិនថាទូដែកឬមិនដែកនោះទេចាឲ្យតែគាត់ចាមានជំនាញណាគឺអាចចាលួចបានចាអញ្ចឹងគឺមានអ្វីក្រៅពីការសោកស្ដាយនោះទេចាំបន្តពិបត្តិបងចាអញ្ចឹងឥឡូវនេះដែរសូមបញ្ចប់ជាមួយនឹងព័ត៌មានយើងចុងក្រោយមួយទៀតចាក្លែកមកមើលខាងតារាថៃវិញម្ដងចាគឺក្មេងស្រីចាគូឲ្យស្រឡាញ់ណាស់អ៊ីនធឺរ៉ុងរ៉ាដាតារាវ័យក្មេងល្បីឈ្មោះអាចនិយាយភាសាខ្មែរច្បាស់ដូចថ្ងៃសប្ដាហ៍នេះតារាសម្ដែងវ័យក្មេងជនជាតិថៃវ័យ10ចៅវ័យ6ឆ្នាំដែលមានឈ្មោះថាអ៊ីនធឺរ៉ុងរ៉ាដាកំពុងទទួលបានប្រជាប្រិយភាពខ្លាំងមែនទែនក្រោយពីបងបានបង្ហាញខ្លួននៅក្នុងរឿងភាគល្បីជាច្រើនយ៉ាងណាមិញកាលពីថ្ងៃចាស់ថ្មីថ្មីនេះកុមារីចាអ៊ីនធឺរ៉ុងរ៉ាដានេះក៏បានធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្ររបស់បងញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញបងរៀនភាសាខ្មែរដោយនិយាយបានយ៉ាងច្បាស់ដូចថ្ងៃក្នុងវីដេអូមួយថាជម្រាបសួរបងប្អូនគ្រប់គ្រប់គ្នាទោះជាយ៉ាងណាក្តីក្រោយពីឃើញនៃកាយវិការដ៏គួរឲ្យស្រឡាញ់របស់តារាវ័យក្មេងម្នាក់នេះមហាជនលន់មាត់សរសើររូបនាងគ្រប់គ្រប់គ្នាតែម្ដងមិនត្រឹមតែប៉ុណ្ណោះមហាជនក៏សង្ឃឹមថាប្អូននឹងអាចនិយាយភាសាខ្មែរបានច្រើននិងច្បាស់ជាងនេះនៅពេលដែលប្អូនមានវ័យកាន់តែធំជាងនេះផងដែរចាអញ្ចឹងតាមរយៈខ្សែភាពយន្តរបស់ប្អូនចាតែបញ្ចាំងឲ្យថ្មីថ្មីរឿងបៃដងភរិយាណាចាដែលតួជាកូនរបស់តួឯងស្រីចាគឺមើលទៅស្រស់ស្អាតគួរឲ្យស្រឡាញ់មែនទែនចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងវីដេអូពី Channel នេះខ្ញុំតែត្រឹមប៉ុណ្ណេះ